្វាយគេហើយមកសុំទោសគេអញ្ចឹងហេមកអូនផោះហើយមកយ៉ាងអូនបានធូរតិចណាស់អូតែឈ្ងន់ណាស់អូនណាចូលមកលើទី1តែមិនអីទេយ៉ាងហើយណាស់យើងក៏បានពៀនដែរនៅមានឱកាសទៀតណោះប្រកួតបានប៉ុន្មានដងហើយ13ដងលើកនោះអូសុទ្ធតែជាង10ដងដូចគ្នាសឡប់ណាស់ឈ្នះឈ្នះវាសឡប់អាកងតូចអញ្ចឹងណាតាំងពីប្រកួតវល់ជុំកងតូចនេះមានរីកចម្រើនអីខ្លះសម្រាប់ខ្លួនឯងឯងពេលដែលយើងប្រកួតថ្នាល់កងតូចអញ្ចឹងអត់ដៃអត់ដៃណាយើងហាត់ច្រើនហាត់ដៃដល់ច្រើនឆ្លងកាត់ការប្រកួតវល់ជុំមករយៈនេះទទួលបានប័ណ្ណពិសោធន៍អីខ្លះហើយនឹងខ្លែកាយខ្លះដែលបងប្អូនទទួលបាននៅពេលដែលវល់ជុំខ្សែក្រវាត់នេះយ៉ាងហើយណាយើងក៏បានពៀនមើលអូនឲ្យពៀនគាត់កាន់ណាហ្នឹងហើយពៀនលើកទី1ក្នុងអាជីពហើយចង់ចាំហ៎ចង់ចាំបងលើកទី1អឺហើយមានអីមានអីនិយាយប្រាប់អ្នកទេអត់អ្នកទេមានបានមកហ៎បានមកហើយមានអីនិយាយប្រាប់អ្នកទេហ្នឹងបានពៀនមួយណាអឺហ្នឹងហើយចាំហើយអូនប្រឹងប្រែងទៀតណាចាអរគុណអរគុណអូនអរគុណអរគុណអូនអរគុណចា